សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងហូរហោថានកាលពីដើមឡើយមានភូមិជាប់មាត់អូរក្នុងព្រៃដាច់ស្រយាលមួយដែលមានមនុស្សរស់នៅច្រើនកុះករអ្នកស្រុកអ្នកភូមិប្រកបរបរដាំដំណាំនិងនេសាទហើយរស់នៅយ៉ាងសុខដុមរមនាក្នុងភូមិនេះពុំសូវមានអ្នកភូមិដទៃទៀតស្គាល់នោះឡើយដោយហេតុថាជាភូមិដែលស្ថិតនៅក្នុងព្រៃយ៉ាងជ្រៅហើយអ្នកស្រុកអ្នកភូមិក៏ពុំសូវធ្វើការទំនាក់ទំនងជាមួយអ្នកដទៃនោះឡើយហេតុនេះហើយអ្នកភូមិដែលស្គាល់ភូមិនេះបានហៅភូមិនេះថាភូមិព្រៃក្នុងលុះកាលវេលាថ្ងៃមួយនៅក្នុងភូមិក៏មានខ្យល់យ៉ាងធំចម្លែកបក់មករង្គើពេញទាំងក្នុងព្រៃរង្គើទឹករង្គើដីខ្យល់រន្ទះភ្លឺភ្លេចពេញផ្ទៃវេហាហាក់បីដូចជាមានទេវតាឲ្យប្រភ្នូលមិនល្អអ្វីមួយសម្រាប់ឲ្យអ្នកភូមិដឹងជាដំណឹងដូច្នោះដែរអ្នកភូមិម្នាក់មានការផិតភ័យជាខ្លាំងព្រោះតាំងពីយូរលង់ណាស់មកហើយមិនដែលមានបាតុភូតអាក្រក់យ៉ាងនេះកើតឡើងនោះឡើយដោយចម្លែកនៅក្នុងចិត្តនៅពេលព្រឹកឡើងអ្នកភូមិខ្លះក៏បានទៅផ្ទះលោកគ្រូសិលប្រចាំភូមិម្នាក់ដែលជាលោកគ្រូចាស់ទុំជាងគេនៅក្នុងភូមិនេះមានឈ្មោះថាលោកគ្រូតាធំលុះទៅដល់លោកគ្រូក៏បានប្រាប់ថាតទៅនេះនៅក្នុងភូមិយើងនឹងលេងរស់នៅបានសុខសាន្តទៀតហើយព្រោះខ្យល់យប់មិញនេះមានបិសាចយ៉ាងធំចម្លែកបានហោះហើរមកពីភពឆ្ងាយចូលមករស់នៅក្នុងដងអូរដែលជាទីរំពឹងទឹកប្រើប្រាស់នៃពួកអ្នកស្រុកអ្នកភូមិរបស់យើងហេតុនេះហើយទឹកនេះមិនអាចប្រើប្រាស់បានឬទៅក្បែរបានទៀតនោះឡើយហើយមិនយូរប៉ុន្មានទេក្នុងភូមិយើងនឹងមានរឿងកើតឡើងចម្លែកហើយជំងឺដ៏ចម្លែកមួយនឹងកើតឡើងចំពោះអ្នកស្រុកអ្នកភូមិយើងហេតុនេះហើយចូលបងប្អូនរៀបចំខ្លួនត្រៀមចាកចេញពីទីនេះឲ្យបានមុនសប្តាហ៍នេះបើមិនដូច្នោះទេគ្រោះថ្នាក់នឹងធ្លាក់មកដល់ពួកយើងជាក់ជាមិនខានក្រោយពេលបានស្ដាប់សម្ដីរបស់លោកគ្រូតាធំមកអ្នកស្រុកអ្នកភូមិខ្លះក៏មានការផិតភ័យជាពន់ពេកព្រោះមិនដឹងថាតើបិសាចនោះមកពីណាហើយនឹងធ្វើអ្វីដល់ជីវិតរបស់ពួកគេក៏ប៉ុន្តែក៏មានអ្នកស្រុកអ្នកភូមិខ្លះទៀតមានចិត្តខឹងសម្បានឹងលោកគ្រូតាធំជាខ្លាំងហើយជេរប្រមាថលោកគ្រូថាជាអ្នកចេះដឹងក្លែងក្លាយចេះតែនិយាយឲ្យរួចតែពីមាត់ថាឃើញភ្លៀងធំស្រែកថាមានបិសាចរស់នៅពេលនោះហើយដែលអ្នកស្រុកបែកបាក់សាមគ្គីគ្នាប្រកែករកហេតុផលរៀងខ្លួនដោយអ្នកខ្លះជឿទៅលើលោកគ្រូតាធំហើយអ្នកខ្លះទៀតក៏ខឹងនឹងគាត់អ្នកភូមិម្នាក់ឈ្មោះថាជុនក៏បានបង្គាប់ឡើងថាបើអ្នកណាជឿលោកគ្រូតាធំសូមអញ្ជើញចាកចេញពីភូមិនេះជាប្រញាប់ហើយចំពោះអ្នកដែលនៅក្នុងភូមិនេះបើមានបិសាចពិតមែនយើងនឹងទៅសម្លាប់វាដោយផ្ទាល់ដៃរបស់យើងទាំងអស់គ្នាចំណែកឯអ្នកភូមិខ្លះទៀតមិនដឹងត្រូវគិតយ៉ាងណានោះទេមិនដឹងត្រូវជឿលោកគ្រូតាធំឬអត់ក៏ប៉ុន្តែដោយនឹកស្ដាយមុខរបររបស់ខ្លួនពួកគេក៏សម្រេចចិត្តនៅក្នុងភូមិហើយរស់នៅប្រកបមុខរបរធម្មតាវេលាក្រោយពីអ្នកភូមិមួយចំនួននិងលោកគ្រូតាធំបានចាកចេញពីភូមិមកនៅក្នុងភូមិក៏ចេះតែមានរឿងចម្លែកកើតឡើងជារៀងរាល់ព្រឹកឲ្យតែព្រឹកឡើងអ្នកភូមិតែងតែបាត់កូនបាត់ចៅសូម្បីតែកូននោះដេកនៅក្នុងផ្ទះកាលពីយប់ក៏ដោយចំណែកឯទឹកដែលអ្នកភូមិប្រើប្រាស់ជារៀងរាល់ថ្ងៃក៏ប្រែពណ៌ឡើងទៅក្រហមបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃអ្នកភូមិខ្លះដែលកត់សម្គាល់ឃើញដូច្នេះ
ក៏បាននឹកឃើញដល់សម្ដីរបស់លោកគ្រូតាធំហើយក៏សម្រេចចិត្តចាកចេញពីភូមិនេះជាបណ្ដើររីឯបពុរបស់នាយជន់វិញហេតុតែខ្លួនជ្រុលមាត់ជេរប្រមាថលោកគ្រូតាធំរួចមកខ្លួនពួកគេក៏មិនហ៊ានចាកចេញពីភូមិនេះឡើយព្រោះរអៀសខ្លួនហេតុនេះហើយពួកគេក៏តែងតាំងខ្លួនឯងនៅក្នុងភូមិដោយប្រាប់ថាពួកគេជាអ្នកការពារភូមិនេះហើយកំពុងតែរកវិធីកម្ចាត់បិសាចចេញពីក្នុងភូមិក៏ប៉ុន្តែគេមិនដែលហ៊ានចូលទៅដល់មាត់អូនោះទេព្រោះហេតុការណ៍ដែលកើតឡើងនៅក្នុងភូមិជាបន្តបន្ទាប់បញ្ជាក់ប្រាប់ពួកគេច្បាស់ណាស់ថាក្នុងអូនោះច្បាស់ជាមានបិសាចរស់នៅដោយសម្ដីលោកគ្រូតាធំមែនដោយសារតែជឿជាក់ទៅលើនាយជន់ដែលជាមនុស្សមោហៈហើយបំភ្លេចចោលសម្ដីរបស់លោកគ្រូតាធំដែលជាអ្នកមានសិលវិជ្ជាអ្នកភូមិជាច្រើនបានស្លាប់ហើយយកទៅកប់ជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃរហូតដល់ពួកគេរកដីកប់មិនមានដូច្នេះហើយអ្នកភូមិក៏សម្រេចចិត្តចាកចេញពីភូមិនេះហើយអ្នកភូមិខ្លះទៀតដែលចាកចេញមិនទាន់ក៏ស្លាប់គោជើងគ្នារហូតរលួយត្រូវសត្វថ្មាត់សត្វឆ្កែចចកហែកស៊ីសាកសពយ៉ាងអណោចអធមបំផុតចាប់តាំងពីពេលនោះមកភូមិនោះត្រូវបានប្ដូរឈ្មោះពីភូមិព្រៃក្នុងទៅជាភូមិរហោឋានវិញនៅក្នុងភូមិមានតែពពួកបិសាចនិងខ្មោចតៃហោងរស់នៅតែប៉ុណ្ណោះយប់ឡើងឆ្កែព្រៃលូយ៉ាងត្រហឹងសំឡេងទ្រហោយំទួញសោកយ៉ាងវេទនាបន្លឺឡើងដោយប្រលឹងអ្នកដែលបានស្លាប់ដោយសារតែជំងឺនោះហើយចំពោះបិសាចនោះមកពីភពណាមានរូបរាងយ៉ាងម៉េចពុំមានអ្នកណាបានដឹងនោះឡើយពោលគឺវារស់នៅក្នុងបឹងនោះតាំងពីថ្ងៃដែលមានភ្លៀងខ្យល់ធំមកម្លេះហើយមិនដែលចេញឲ្យអ្នកភូមិណាបានឃើញនោះឡើយលុះកាលវេលាចេះតែកន្លងផុតទៅវិទ្យាសាស្ត្រក៏មានភាពរីកចម្រើនបន្តិចម្ដងរីឯអ្នកស្រាវជ្រាវមកពីប្រទេសផ្សេងក៏មានការចាប់អារម្មណ៍ខ្លាំងទៅលើការសិក្សាស្រាវជ្រាវផ្នែកអរូបីដើម្បីបកកកាយនៅអាថ៌កំបាំងនានាហេតុនេះហើយអ្នកស្រាវជ្រាវទាំងនោះក៏បានធ្វើការស្រាវជ្រាវទៅដល់ប្រទេសនៅតំបន់អាស៊ីនានាដែលមានជំនឿលើរឿងអរូបីក្នុងនោះមានអ្នកស្រាវជ្រាវម្នាក់មកពីបារាំងដែលជាសាស្ត្រាចារ្យផ្នែកជំនឿខ្មោចព្រាយបិសាចបានមកដល់ភូមិរហោឋាននោះដើម្បីសិក្សាស្រាវជ្រាវអំពីភូមិបុរាណនេះមុននឹងមកដល់ទីនេះលោកសាស្ត្រាចារ្យបានមានគម្រោងថានឹងចំណាយពេល3ខែដើម្បីរៀនភាសាខ្មែរនិងរស់នៅជាមួយអ្នកភូមិដើម្បីស្វែងយល់ពីវប្បធម៌និងជំនឿឧត្តមភេកជ្ជៈរបស់លោកសាស្ត្រាចារ្យបានបន្ទាបខ្លួនយ៉ាងសន្សឹមហើយក៏ចុះចតនៅលើផ្ទៃដីនៃភូមិរហោឋាននោះអ្នកបើកឧត្តមភេកជ្ជៈព្រឺរោមខ្ញាក់ព្រោះឃើញសុទ្ធតែភ្នោខ្មោចតែលោកសាស្ត្រាចារ្យបែរជាមើលឃើញផ្ទះអ្នកស្រុកទៅវិញអ្នកបើកឧត្តមភេកជ្ជៈឃើញសភាពការមិនស្រួលក៏សួរទៅលោកសាស្ត្រាចារ្យថាតើលោកហ៊ាននៅស្រាវជ្រាវនៅទីនេះទេខ្ញុំដូចជាអត់ឃើញមានផ្ទះអ្វីសោះដោយសំឡេងខ្យល់កង្ហាររបស់ឧត្តមភេកជ្ជៈឮខ្លាំងពេកធ្វើឲ្យលោកសាស្ត្រាចារ្យស្ដាប់មិនច្បាស់គាត់ក៏ឆ្លើយតបទៅវិញថាអូមិនអីទេដល់ថ្ងៃមកយកខ្ញុំចុះនិយាយស្ដាប់គ្នាមិនបានអ្នកបើកឧត្តមភេកជ្ជៈក៏ក្រវីក្បាលហើយបើកឡើងត្រឡប់ទៅវិញទៅលុះពេលដែលឡើងទៅដល់លើគាត់ក៏ក្រឡេកមកមើលក្រោមឃើញសុទ្ធតែប្រលឹងខ្មោចអង្គុយនៅលើភ្នោនិងនៅលើចុងឈើនៅក្នុងភូមិនោះបុរសនោះភ័យខ្លាំងណាស់ហើយក៏ប្រញាប់បើកហោះចេញទៅចំណែកឯលោកសាស្ត្រាចារ្យវិញក៏បានដើរទៅសុំអ្នកស្រុកស្នាក់នៅដើម្បីបានរៀនអំពីភាសានិងសិក្សាស្វែងយល់អំពីជំនឿនៅក្នុងភូមិតាមគម្រោងរបស់គាត់ដែលបានគ្រោងទុកលុះទៅដល់ផ្ទះមួយគាត់ក៏បានជួបខ្មោចនាយជន់
កំពុងតែឈរចាំគាត់នៅនឹងមុខផ្ទះស្រាប់គាត់ក៏ធ្វើកាយវិការសុំស្នាក់នៅខ្មោចនាយជនដឹងច្បាស់ណាស់ពីគម្រោងរបស់គាត់គេមិនមាត់អ្វីនោះទេគឺគេគ្រាន់តែនាំលោកសាស្ត្រាចារ្យចូលទៅក្នុងផ្ទះតែប៉ុណ្ណោះលោកសាស្ត្រាចារ្យកត់សម្គាល់ឃើញថារៀងរាល់យប់នៅក្នុងភូមិមានឆ្កែលូយ៉ាងចម្លែកគឺលូចាប់ពីក្បាលល្ងាចរហូតដល់ទៀបភ្លឺទើបឈប់ហើយលោកសាស្ត្រាចារ្យតែងតែបានឮសំឡេងបំពេកូននិងពេលខ្លះក៏ឮសំឡេងយំយ៉ាងទ្រហឹងគាត់ក៏ធ្លាប់សាកសួរខ្មោចនាយជននោះដែរក៏ប៉ុន្តែនាយនេះបានប្រាប់ថាឆ្កែលូជារឿងធម្មតាមនុស្សបំពេកូនពេលយប់ជារឿងធម្មតានៅក្នុងភូមិនេះហើយសំឡេងយំជាប្រពៃណីក្នុងភូមិនេះមិនយូរប៉ុន្មានរយៈពេល3ខែក៏បានកន្លងផុតទៅលោកសាស្ត្រាចារ្យក៏បានរៀនចេះភាសាខ្មែរខ្លះៗអាចនិយាយនិងស្ដាប់គ្នាបានក្នុងរយៈពេល3ខែនេះលោកបានរៀនអំពីជំនឿជាច្រើននៅក្នុងភូមិតាមរយៈការសាកសួរអ្នកភូមិក៏ប៉ុន្តែគាត់មិនដឹងទេថារយៈពេលកន្លងមកនេះគាត់រស់នៅជាមួយខ្មោចព្រឹកថ្ងៃចុងក្រោយនៅវេលាម៉ោងបាយនាយជនក៏បានរៀបចំបាយទឹកឲ្យលោកសាស្ត្រាចារ្យជាលើកចុងក្រោយលុះកំពុងតែហូបបាយលោកសាស្ត្រាចារ្យក៏បានឃើញបាយនៅក្នុងចានប្រែក្លាយទៅជាជន្លេនរវើកហើយក៏សួរទៅនាយជនថាអូស្រុកនេះគេហូបជន្លេនទៀតនាយជនក៏ឆ្លើយថាបានស្រុកខ្ញុំហូបតែអញ្ចឹងនៅក្រោមផ្ទះមិនខ្វះទេចង់បានប៉ុន្មានក៏មិនខ្វះដែរគ្រាន់តែឮដូច្នេះលោកសាស្ត្រាចារ្យក៏រមួលពោះចង់ក្អួតមកវិញព្រោះនឹកឃើញខ្ពើមរអើមនិងជន្លេននៅក្រោមផ្ទះនោះបានបន្តិចនាយជនក៏សើចហើយក៏របូតដៃចេញពីស្មាលោកសាស្ត្រាចារ្យឃើញហើយក៏លាន់មាត់អ៊ុយរបូតដៃរួចនាយជនក៏ធ្លាក់ជើងចេញពីចង្កេះលោកសាស្ត្រាចារ្យក៏លាន់មាត់ទៀតថាអ៊ុយរបូតជើងរួចនាយជនក៏ធ្លាក់ក្បាលមកលើគ្រែហូបបាយនោះលោកសាស្ត្រាចារ្យក៏លាន់មាត់ថាអ៊ុយរបូតក្បាលទៀនក្រោយពីឃើញនាយជនរបូតក្បាលធ្លាក់មកក្បែរគាត់ដូច្នេះគាត់ក៏ដឹងថានាយជនគឺជាខ្មោចគាត់ក៏ក្រឡេកទៅមើលជុំវិញខ្លួនគាត់ស្រាប់តែឃើញសុទ្ធតែភ្នោខ្មោចហើយខ្លួនគាត់ផ្ទាល់កំពុងអង្គុយលើមេឈើជាមួយនឹងខ្មោចមិនបងអង្គយូរឡើយគាត់ក៏រត់រះសម្រូតខ្លួនចុះមកក្រោមហើយរត់យ៉ាងលឿនចេញពីទីនេះក៏ប៉ុន្តែតាមផ្លូវគាត់បានឃើញខ្មោចជាច្រើនកំពុងតែអង្គុយយំនៅលើភ្នោហើយខ្លះទៀតក៏នៅលើចុងឈើដោយទ្រាំពុំបានគាត់ក៏បានលោតចូលទៅក្នុងទឹកដើម្បីហែលចេញពីភូមិនេះព្រោះនៅលើគោកមានសុទ្ធតែខ្មោចគាត់ហែលទឹកយ៉ាងលឿនហើយមិនយូរប៉ុន្មានជើងរបស់គាត់ក៏បានបុកជាមួយនឹងដែកមួយដើមនៅក្រោមទឹកហើយគៀបជាប់នៅទីនោះធ្វើឲ្យគាត់ឈឺចុកចាប់យ៉ាងខ្លាំងចំណែកឯពួកខ្មោចដែលនៅលើគោកក៏ចេះតែលងបន្លាចគាត់ដោយធ្វើជាសំឡេងយំពេញទាំងក្នុងភូមិរហោឋាននោះលោកសាស្ត្រាចារ្យបានជ្រមុជទឹកដើម្បីដកជើងគាត់ចេញពីដែកនោះតែគាត់បែរជាឃើញរបស់ចម្លែកដែលគាត់មិនដែលធ្លាប់ឃើញពីមុនមកនោះគឺដែកយ៉ាងធំលាតសន្ធឹងយ៉ាងវែងហើយមានច្រេះចាប់ពេញទាំងផ្ទៃដែកនោះធ្វើឲ្យលោកសាស្ត្រាចារ្យគិតថាវាជាខ្មោចកប៉ាល់ដែលបានលិចនៅទីនេះគាត់មិនមានពេលនៅគិតច្រើននោះឡើយព្រោះគាត់ត្រូវប្រញាប់ដកជើងរបស់គាត់ហើយហែលចេញពីទីនេះលុះកំពុងតែហែលខ្យល់របស់ឧទ្ធម្ភាគចក្រក៏បក់ពីខាងលើគាត់ហើយលោកសាស្ត្រាចារ្យក៏ឮសំឡេងអ្នកបើកស្រែកសួរគាត់ថាលោកសាស្ត្រាចារ្យកំពុងធ្វើអីហ្នឹងលុះគាត់បើកភ្នែកឡើង
ខ្លួនគាត់កំពុងតែហែលទឹកនៅលើគោកដោយមានធូលីដីប្រឡាក់ពេញទាំងខ្លួនប្រាណនេះជាហេតុការណ៍ដ៏ធំមួយដែលបានកើតឡើងនៅក្នុងជីវិតរបស់គាត់ដែលគាត់មិនដែលជួបប្រទះគឺគាត់រស់នៅជាមួយខ្មោចអស់រយៈពេល3ខែរហូតដល់ថ្ងៃចុងក្រោយទើបគាត់ដឹងថាភូមិនេះគ្មានផ្ទះនោះទេវាជាភូមិរហោឋានដែលគេបោះបង់ចោលតាំងពីយូរលង់ណាស់មកហើយក៏ប៉ុន្តែគាត់ក៏បានត្រឡប់មកភូមិនេះម្ដងទៀតអមជាមួយនឹងគ្រឿងចាក់ធំៗនិងអ្នកជំនាញមកពីបារាំងជាច្រើនអ្នកដើម្បីស្ទូចលើកយកដុំដែកដ៏ធំដែលនៅក្នុងទឹកនោះចេញមកធ្វើការសិក្សាស្រាវជ្រាវទៅលើវាលុះស្ទូចឡើងមកទើបដឹងថាដុំដែកនោះជាថាសហោះរបស់មនុស្សភពផ្កាយដែលបានហោះមកសិក្សាស្រាវជ្រាវភពផែនដីកាលពីសម័យបុរាណយាននោះច្រេះចាប់អស់ទៅហើយច្រេះទាំងនេះហើយដែលនាំឲ្យអ្នកប្រើប្រាស់ទឹកនៅក្នុងភូមិកើតជំងឺផ្សេងចំណែកឯនៅក្នុងយាននោះគេបានប្រទះឃើញគ្រោងឆ្អឹងរបស់មនុស្សភពផ្កាយ2ដែលបានស្លាប់នៅទីនោះដោយយាននេះខូចមិនអាចហោះឡើងទៅវិញបានហើយនឹងមានគ្រោងឆ្អឹងក្មេងៗជាច្រើនដែលត្រូវបានសន្និដ្ឋានថាត្រូវបានមនុស្សភពផ្កាយ2នាក់នេះចាប់យកមកធ្វើការពិសោធន៍ក្រោយដឹងរឿងរ៉ាវនេះអាចកំបាំងនៃបិសាចនិងជំងឺដែលលោកគ្រូតាធំបាននិយាយបានបកស្រាយដោយគាត់និយាយថាមានជំងឺគឺមិនខុសនោះទេព្រោះទឹកនោះត្រូវបានគ្របដណ្ដប់ដោយជាតិច្រេះដែលបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពចំណែកឯពាក្យថាបិសាចក៏មិនខុសនោះដែរព្រោះជាតិជាមនុស្សនៅពេលឃើញរបស់មិនស្គាល់គេហៅរបស់នោះថារបស់ចម្លែកតែបើរបស់នោះមានជីវិតគេហៅថាសត្វចម្លែកឬក៏បិសាចចំពោះគំនិតអប់រំនៅក្នុងរឿងគឺមានដូចតទៅនេះ 1. សាមគ្គីរស់បែកបាក់សាមគ្គីស្លាប់កុំបែកបាក់សាមគ្គីជាពិសេសពេលដែលអ្នកកំពុងជួបបញ្ហាហេតុដែលមនុស្សធ្វើអាស្រ័យទៅលើការយល់ឃើញរបស់មនុស្សម្នាក់បើមនុស្សម្នាក់គោរពនៃការយល់ឃើញរបស់គ្នាទៅវិញទៅមកនោះបញ្ហាធំនឹងคล้ายទៅជាតូច 2. កុំជឿលើសម្ដីមនុស្សតែត្រូវជឿលើចំណេះដឹងមនុស្សដែលមានជំនាញទៅលើអ្វីដែលគេកំពុងតែនិយាយ 3. ជំនឿនិងវិទ្យាសាស្ត្រអាចមានទំនាក់ទំនងជាមួយគ្នាដែលមនុស្សមិនគួរប្រមាថទៅលើជំនឿហើយក៏មិនគួរជឿហួសប្រមាណនោះដែរលោកអ្នកទស្សនាជាទីរាប់អានរឿងភូមិរហោឋានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច like និងចុច share ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា